្ថានភាពទឹកកកកាន់តែខ្លាំងទៅខ្លាំងទៅហើយញាតិញោមមើលទៅទឹកកកបាក់សម្បើមកវាដូចរៀងខ្លាំងពេកទៅញោមហើយលេងហ៊ានចង់ទៅមុខរៀងរៀងខ្លួនហើយអាត្មានៅសល់ផ្លូវប្រមាណជា2ម៉ោងទៀតចម្រើនពរជាតិនឹង100ម៉ាយទៀតដែរហើយដូច្នេះទៅវាទៅមុខលេងរួចដែរហើយឥឡូវគឺថារោមធ្យោបាយដែលល្អបំផុតទៅរោកន្លះសាំងចាក់ប្រេងបន្ថែមមួយពីងពីងឆេះឡាននៅមកយប់វាព្រឹកនៅក្នុងឡានអញ្ចឹងទៅក្រែងព្រឹកឡើងទៅមានគេឈូសទឹកកកខ្ញុំក្រែងមានឡានគេឈូសទឹកកកបានទៅបានទៅរួចវាមើលទៅនេះវាបើអន្ត្រេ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 ហើយតាហ៊ានលឿន40 45នៅខាងអ៊ីនេះ45ម៉ៃមានន័យថាវា60ជីត60លបឿនណាហើយបើថាបើ60ហើយតាយកជើងប៉ះឬប្រាំងពុបនឹងក៏វាក្បាលតរហ្មងញោមអត់អាចជឿនបានទេគឺថាប៉ះបធើលេងជើងវិញប៉ះលេងប៉ះលេងអាហ្នឹងអាចបើថាហ៊ានតែជឿនព្រឹបហ្នឹងគឺដំក្បាលចុះហើយញោមអាហ្នឹងអាត្មាពិសោធន៍លើកទី1ហើយដែលកាត់ទឹកកករឹបរួយម៉ៃចម្រើនពូដូច្នេះថ្ងៃនេះវាធ្ងន់សម្បើមទឹកកកហ្នឹងវាលេងយាយហើយញោមអត់ទើហើយមិនដឹងទៅតាណាតតណៃរួយហើយចម្រើនពូ Take exit 27 on the right to I-691 East ឥឡូវនេះវាដូចជាក្រមស្ពានក្រមអីទៅបានរៀងស្លាស់បន្តិចទៅមើលលែនឃើញទៅក្រៅស្ពានហ្នឹងគឺ27 okay take exit 27អានេះចូលមកផ្លូវកៅមួយពុកទៅលូវែលហើយញោមងន់សំបើមកទឹកកកថ្ងៃនេះនេះអាត្មាជាទូទៅគឺទូអង្គឯកតឯងចម្រើនពូអត់សូវមានគ្នាមានគ្នាអីទេពីព្រោះបើមានគ្នាអង្គុយទីមយើងគេដេកងកហើយយើងតាគេដេកងកចាប់ផ្ដើមដាក់ចិត្តចំណែនហ្មងដល់ពូដូច្នេះជំរឹះល្អដើម្បីកុំឲ្យគេដេកក្បែរគឺម្នាក់ឯងស្រួលហ្មងទៅចង់ហើយមកយប់ទល់ភ្លឺក៏ទៅរួចដែរឥឡូវមនុស្សយើងដល់ពេលវ័យចេះតែចំណាស់ធ្វើអីចេះតែមានការចង់ឯករាជ្យយូរទៅយូរទៅចង់ម្នាក់ឯងរឹងពូជីវិតមនុស្សប៊ូយូរនេះចូលចិត្តនៅតែឯងចិត្តពូអញ្ចឹងបើណាចង់ប៊ូចង់សឹកតរោប្រពន្ធរោកូនអីនឹងតាប៊ូត្រឹម5 6ឆ្នាំត្រឡប់ទៅវិញទៅបើថានៅចូលដល់ក្បែរ20ឆ្នាំអាត្មាឆ្នាំក្រោយ20ឆ្នាំហើយបើថាប៊ូចាប់ពី20ឆ្នាំឡើងលើទៅមនុស្សនោះយូរយូរទៅនឿយណាយនឹងមានអ្នកអង្គុយក្បែរនិយាយជាមួយរកម្មរកោសនោះគឺថាមិនចូលចិត្តចំណិនពូណាវាចូលចិត្តតែឯងតែឯងអញ្ចឹងទៅចឹងបានឃើញពូនទឹតទឹតសឹកទៅបានប្រពន្ធដែលបានយូរគេច្រើនតែគេថាក្បាលគួតចូល
វាធ្លាប់នៅតែឯងនៅយូរតែឯងតែឯងយូរយូរទៅក៏វាចង់ឲ្យមានគ្នាហើយគឺចង់នៅតែឯងតិចណាចំណងពូអាថ្មនិយាយនេះដោយសារម៉ោងវាមកដល់កន្លះទៅហើយហើយអត់ល្ងួយ2ថ្ងៃហើយចេះតែនិយាយទៅដើម្បីបន្លប់កុំឲ្យអាថ្មនឹងងួយដេកលើទឹកកកចំណងពូតែងួយដេកលើទឹកកកនឹងគឺថាដេកជាមួយទឹកកកណែឡានដំក្បាលទៅក៏មិនចាក់ដេកណែចំណងពូអញ្ចឹងចេះនិយាយបន្លប់បន្លប់ទៅញោមអីណាញោមម៉ាប់នឹងចេញមោះឲ្យនៅប្រហែលជាស្អែកញោមមោមទឿនទេដោយសារទឹកកកចំណាប់ហើយបើថាចង់សម្រុកសម្រុកមោះទាំងយប់ទឿនតែវាមិនទឿនរឹងតែរឹងគេឈូសមិនទឿនហ្នឹងយើងធ្វើតនើមោមបានទេញោមចាប់នឹមគ្នាចេញហើយមោះអ្នកខាងហ្វីឡាដែលជាអីហ្នឹងពោះអាត្មាថ្ងៃនេះហ្នឹងក៏បើកស្រួលមកតឯងចរិនពោះមកផ្លូវហើយវេកៅ1កៅ5 8 7លេងតឯងរហូតពោះទឹកកកទៅគេនៅទីអស់គេខ្លាចដែរណានេះបើកឡានយូរខ្លាចបាត់ពិសោធន៍បើក4 12ឆ្នាំហើយក៏គេនៅតែខ្លាចដែរពោះវាពិបាកវាមិនស្រួលទេបើកលីងលីងទៅវាខ្ជិលដល់ពោះដល់អាត្មាហ្នឹងវាអត់មានជំរឿសត្រូវខ្លាចទេពោះវាត្រូវទៅជំរឿសរបស់អាត្មានឹងគឺថាត្រូវហ៊ានយ៉ាងម៉េចជំរឿសខ្លាចមិនមែនជាធម្មជាតិអាត្មាទេដឹងពូត្រូវតាហ៊ានទុយប្រធានក្រិនតាក្រមស្ពានវ៉ាស៊ីនតោនប្រីញេញមិញនឹងឡើងប្រមាណតឡប់នឹងវាភ្លៀងមកមើលសាញមិនឃើញមើលសញ្ញាមិនឃើញចុះឡើងចុះឡើងតឡើងអាណានោះជំរឿសពូត្រឹមមកថាចេញផុតពីវ៉ាស៊ីនតោនប្រីតឡប់ពេលលឺពីក្រមពេលលឺពីក្រមនឹងមើលសញ្ញាមិនឃើញលេងទៅវារងិតអាផ្លិតបក់ចុះបក់លើងបោះចុះបោះលើងនោះមើលវាមិនឃើញណាពូនេះភ្លុករសជាតិអោយញាតញោមឃើញណាចន្ទានពូអូម៉ោង12ពេលជាមកទឿនចន្ទានពូប៉ណ្ណកាត់ទឹកកអើយញោមចន្ទានពូមកអត់អីទេញោមគ្រាន់ថាវាមិនសូវសឹងបានគ្រប់ទៅវានិយាយបន្លប់បន្លប់ទៅពូមកវាជីតពីដំដប់ហើយវាដល់ពេលវាត្រូវនេះហើយវាទៀមទាហើយដំណេកហ៎ឡូវទៅមកដល់ទៅនេះគេទាំងហេគ្នានៅខាងមុខគេអត់ហ៊ានទៅហ៎ញោមគេអត់ហ៊ានទៅចាំមើលតែអាត្មាបិទ Facebook នឹងហើយដាក់បណ្ដោយទៅមុនគេហេគ្នាគេហ៊ានទៅញោមមើលគេហេគ្នាគេខ្លាចទឹកកកគេគេធ្វើត្រឹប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 នឹងហេនៅមុខអាត្មានេះរឿងពូមកអត់ទេខ្ជិលទាំងហេខ្ជិលអីណាបើថាលមុំតែមុំប្រុចទៅបណ្ដោយខ្លាចតែមួយទេនៅស្រុកនេះខ្លាចបលិះរឿងទឹកកកហ្នឹងមានបលិះទេទឹកកកចេះផាកទេចំណងពូបលិះផាកទឹកកកផាកខ្លួនឯងហ្មងឆេបចំមោះឆេបអីអានឹងរឿងខ្លួនឯងចំណងពូបលិះផាកយកដុល្លារយើងឲ្យខូចក្រេឌីតយើងវាមានតិកេតមានអីយ៉ាងទៅមានសម្បត្តិផាកមានអីយ៉ាងទៅខូចមួយឆ្នាំត្រឹមលុបចូលប៉ុតដូច្នេះមិនល្អទេបើថាទឹកកកផាកអត់អីទេយ៉ាងច្រើនឆេបចំមោះរងាបណោះឲ្យចំណងពូខ្លាចជាងគីសញ្ញាហើយបើអ្នករៀនច្បាប់ចរាចរណ៍ឲ្យយូរយូរទៅគេគោរពខ្លាំងសុវត្ថិភាពល្អណាស់ចន្ទនពូតែចាប់កូនសូឡានព្រឹបគឺដាក់ខ្សែក្រវ៉ាត់មុនណាមុននឹងញៀតកូនសូឡានចូលដៃម្ខាងញៀតកូនសូឡានដៃម្ខាងដាក់ខ្សែក្រវ៉ាត់ហើយទៅចាប់ផ្ដើមឬដងផ្លូវនឹងគឺថារវិសមឺសញ្ញារវិសមឺសញ្ញារវិសមឺជើងខ្លួនឯងរវិសរវីចឹងទៅលោចុះលោឡើងមើលទៅប្រយ័ត្នវាច្រឡំតពីតពីថ្ងៃមុនមានម្នាក់នឹងអាត្មាអាណិតផងចង់សើចផង
ជឿនប្រាងច្រឡំមិនជឿនប្រាងទៅជឿនរាលើងលឺអាចតំបោឲ្យមានគល់ឈើនៃលឺមួយទៀតកុំបានណាគល់ឈើនៃលឺទុបមិនដឹងធ្លាយចលោតប្រមាណភ្នំទេចិនរិនពូលឹងដាច់បាយអ្នកដែលបើច្រឡំលើងភ្នំដាច់បាយមួយថ្ងៃបាយអត់កើតញើខ្លួនចិនរិនពូហើយអាត្មានេះយកទឹកមកផ្ទិលទៅប្រោះអុយប្រោះចុះប្រោះលើងទៅអែលចុះអែលលើងនឹកប្រោះណោះឲ្យវាមានអារម្មណ៍ឲ្យព្លឹងមកវិញណាព្រោះព្លឹងចេញពីរូបឯណាមិនព្លឹងចេញពីរូបឯណាបើលើងតំបោលើងភ្នំមកកំពូលទៅហើយមនុស្សនៅសល់តែរូបតែព្លឹងហើយនឹងភ្នែកមិនមានភ្នែកមនុស្សភ្នែកខ្មោចបេះដូងអត់នៅខ្លួនព្លឹងក៏អត់នៅក៏ថ្មយោបាយមួយចាំទៅដាក់ពីមុខអត់ដឹងតែបាយចិនរិនពូថ្មថាយាមែនទេណ៎នេះបើថាព្លឹងចេញពីខ្លួនមានតែខ្មោចកើតខ្មោចបាត់ហើយធ្វើរមៃចេះដាក់ទឹកមកផ្ទិលសូត្រធ្វើចុះឡើងចុះឡើងភ្លុំមិលិចភ្លុំកើតគោះនេះគោះនោះទៅមានព្លឹងមកវិញចិនរិនពូហើយអាត្មានោះក៏ចង់សើច3ថ្ងៃបានអាត្មាហ៊ានសើចអាក្នុងដែលពីលែគ្រោះថ្នាក់បើកឡើងលើភ្នំនឹងអត់ហ៊ានសើចទេព្រោះខ្លាចវានឹងវាឈឺចាប់យូរហើយបានណានឹងចំណេញនឹងឯងមួយតាម្ចាស់នឹងហ៊ានកន្រើដាក់អាត្មាអាត្មានិយាយរឿងប្រាប់គេអាម៉ាស់អញ្ចឹងចាប់អានឹងធ្វើចំណាប់ខ្មាំងអាបើកច្រឡំឡើងកំពូលភ្នំនឹងយូរអានឹងមកធ្វើចំណាប់ខ្មាំងថ្ងៃណាអាត្មាខ្វះខាតប្រាក់ទិញបាយឆាន់មិនមានយូរអានឹងឲ្យទៅទិញបាយឲ្យឆាន់បើមិនទិញបាយឆាន់និយាយរឿងអាបើកឡានឡើងភ្នំឲ្យគេលឺខ្មាស់គេមិនដូចអើយអាត្មាវាថ្ងៃនេះលីងមែនទេណាយងួយដេកណាពេកងួយសឹងយងតើក៏ទឹកកកបើកវាមិនរួចទៅក៏និយាយលីងយូរបណ្ដោយណាយងសូមអធិស្ឋានចឹងថ្ងៃនេះវាសើចឲ្យញោមស្ដាប់ម្ដងខាន់សើចយូរហើយលឹងពោះតែណាមរួចទេនេះទឹកកកពេញមុខឡានបាត់ហើយអាត្មាវាអត់ចេះបើកម៉ាស៊ីនកណ្ដៅតើបើកម៉ាស៊ីនកណ្ដៅនោះវាកដៅក្បាលអត់អត់ចេះនៅក្នុងឡានដែលមានម៉ាស៊ីនកណ្ដៅទេតើបើកតាំងពីនេះមកអត់មានដាក់ម៉ាស៊ីនកណ្ដៅអីណាយោដែរទឹកកកនេះវាចង់ជៀសពីចកឡានបាត់ហើយនេះឥឡូវអត់មានជំរឹះឲ្យក្រៅពីបើកម៉ាស៊ីនកណ្ដៅឬក៏បើកម៉ាស៊ីនតិចឲ្យខ្លាំងតែបានវាលាយតិចទល់តិចទៅវាឆ្លាស់កញ្ចក់ទៅវិញណាបើថាមកឲ្យវាអញ្ចឹងទេដាក់កដៅឲ្យខ្លាំងទៅវាឆ្លាស់ឲ្យកញ្ចក់ចានពូអាតំរួចទេចិនរិនពូលាញាតញោមអើយនៅតែ2ម៉ោងដែរណែអត់ទាន់ទៅណារួចទេញោមមកយប់អើយត្រឹមដល់ level ទៅភ្ញើប្រានតណាទេអាត្មាចង់ប្រាប់ញាតញោមថាប្រហែលជាកន្លែងទីសន្ត្រាភាសាអង់គ្លេសថារេសអេរីយប់នេះអាត្មារេសអេរីជាទីពឹងហើយញោមមិននេះទេខ្នើយដាក់កែបមុខស្រេចខ្នើយនៅកែបមុខស្រេចអាវក្រាស់ភួយអីនៅគូតឡានស្រេចនឹងដាក់បណ្ដោយញើប្រានមកយប់នៅរេះអេរីហើយញោមប្រុសញោមស្រីទឹកកកណាស់ពេកណាស់ចម្រើនពូតៃណាមិនរួចបើថានៅព្រឹកខ្លាចលួងទៅធ្វើការមិនទាន់គេហើយយើងគោរពជាងគេនឹងពាក្យសន្យានឹងសច្ចៈនឹងមនុស្សកាលណាមានការគោរពសន្យាជាសច្ចៈបរមីសម្បានោសោភិកវិសច្ចៈឧបបរមីសច្ចៈបរមត្តបរមីសម្បានោមនុស្សកាលណាអត់សច្ចៈអត់មានបរមីទេញោមបើមានសច្ចៈគោរពពាក្យសច្ចៈនឹងហើយជាបរមីនឹងហើយជាទេវតាមនុស្សមានសច្ចៈនឹងធ្វើឲ្យអ្នកដែលដើរតាមនឹងខ្លាច
មនៈធ្លាប់កុហកដល់មនុស្សតាមយើងអត់សូវកុហកយូរយូរទៅចាប់ផ្ដើមរីរីឈប់សូវកុហកហើយញោមអត់សូវហ៊ានកុហកទេអញ្ចឹងបានពពុទ្ធលោកសំដែងថាអ្នកមានសច្ចៈបរមីហ្នឹងគឺជាបុគ្គលត្រៀមខ្លួនខ្លាយទៅជាបុគ្គលត្រាស់ដឹងហើយក្នុងជីវិតបច្ចុប្បន្នគេគោរពច្រើនគេខ្លាចគេស្រឡាញ់អញ្ចឹងទៅណាអញ្ចឹងបានគេចាប់អារម្មណ៍ចង់ឲ្យមនុស្សនឹងនិយាយការពិតហើយគោរពពាក្យសច្ចៈអាត្មាមុននឹង live Facebook មិញនេះស្ដាប់វិទ្យុអាមេរិកគេនិយាយពីរឿងបញ្ហានៅក្នុងសង្គមអាមេរិកឥឡូវនេះមាន F ញោម F F ទី1គឺ fake news F ទី2គឺ fast food សម្រាប់ប្រជាពលរដ្ឋអាមេរិកកាំងសម្រាប់មនសការកុហកកហេននឹងតាមរយៈ fake news ដល់តែធ្វើឲ្យថិតកំប៉កំព្រិពោះកំប៉ែងកំប៉ងអាយុខ្លីនឹងគឺ fast food ច្រើនបងស្ដាប់ពើដែលមានមិញចាប់អារម្មណ៍ញោម F គឺ fake news និង fast food អានឹងជាមីរូបក្នុងសង្គមអាមេរិកបច្ចុប្បន្ននេះណាច្រើនបងណាយើងខ្មែរមានតែ fake news ឯងពើដែលមានកុហកតែយើងដាំបាយខ្លួនឯងមិនសូវបញ្ហាទេយើងអត់បានទទួលទាន fast food ដូច្នេះយើងអត់សូវបញ្ហាទេដោយឡែកនៅអាមេរិកនេះ double F fake news និង fast food នេះកំពុងជាមីរូបដ៏ឧបសគ្គសម្រាប់សង្គមអាមេរិកកាំងចន្ទរពូណាឡៅប៉ុណ្ណេះចុះញាតញោមបាត់មួយដេកហើយអាត្មាលាញោម2ម៉ោងទេណាបានដល់នៅតែ2ម៉ោងដែលបើអន្ត្រេអន្ត្រេចេះនឹងដល់ណាចន្ទរពូវាធ្លាប់តែជឿនបានស្រួលលុយបានស្រួលថ្ងៃនេះនឹងជឿនបានវេទនាចិត្តនៅវាធ្លាប់ចន្ទរពូឡៅមើលទៅកោញោមមើលមកសឹងទៅថាពៀមិនរួចមកថ្ងៃនេះណាធ្ងន់សម្បើមណាញោមមុំមុំគេមិនហ៊ានពៀទេនេះប៉ុន្តែថ្មៃចង់សាអីចឹងចឹងមិញត្រឡប់ក្បាលទៅក្រួយម្ដងណាបើណត់អីទេត្រឡប់ទៅក្រួយថយដាក់ទៅមុខទៀតទៅចម្រើនពូពូបញ្ហាទឹកកកចេះគីក៏ប្រយ័ត្នយើងក៏ប្រយ័ត្នបើបានតែត្រឡប់ក្បាលក៏ត្រឡប់តែឯងទៅចម្រើនពូបានវាអត់មានបញ្ហាអីទេគ្រាន់តែវិលចុះវិលឡើងខៃមកផ្លូវនឹងទៅវាចឹងទៅចម្រើនពូវាក្រាស់ខ្មឹកទៅហើយឥឡូវនឹងចម្រើនពូរនពូលាញាតញោមប៉ុណ្ណេះចុះពើរមៀងថ្ងៃនេះលាញទេកុំយកទៅធ្វើជាគតិត្រិះរិះពិចារណាអីញោមអាត្មាវងួយសឹងតែក៏ទាញចំណាប់អារម្មណ៍ញាតញោមមកនៅជាមួយអាត្មាដើម្បីកុំឲ្យអាត្មាកណ្តោយកណ្តែងកាត់ទឹកកកហ្នឹងចំណានពូមើលប្រាស់ខ្មុំអញ្ចឹងណោះអញ្ចឹងអរគុណប៉ុណ្ណេះចុះចំណានពូ